មក មករយៈនេះបុករៀងញឹកបន្តិចហើយបងប្អូនអរគ្នាប៉ុន្តែថ្ងៃនេះគេថាខ្ញុំនំបងប្អូនមកបុកមីហូបម្ដងអញ្ចឹងណានិយាយទៅធ្លាប់បុករហងហូបរាល់ថ្ងៃហ្មងបងប្អូនថ្ងៃនេះមកបុកមីជាមួយនឹងបកាជើងមាន់ទៀតបងប្អូនអរគ្នាហើយមុននឹងបានបុកហ្នឹងខ្ញុំក៏ធ្វើការប្រមូលបន្លែប្លុករបស់យើងសិនបងប្អូនអរគ្នានិយាយទៅពេលជន់ត្រូវការបន្លែប្លុកបុករហងអីខ្ញុំមិនដែលតាណាឆ្ងាយបងប្អូនអើយគឺក្រៅពីផ្ទះយាយនឿនហ្នឹងឯងនិយាយទៅឲ្យតែពេលត្រូវការបន្លែអីគឺទៅទៅផ្ទះយាយនឿនរហូតអត់ដែលផ្លេចយាយនឿនសោះចាឥឡូវនេះខ្ញុំចាប់ផ្ដើមបេះបន្លែហើយកធំធាតុរបស់យើងនឹងគឺថាខ្ចីល្អខ្លាំងមែនទែនហើយសំខាន់គឺថាជីនេះបងប្អូន និយាយពីថាល្អល្អខ្លាំងមែនទែនត្រូវនឹងបុករបស់យើងបងប្អូនមិនថាបុកឡងបុកមីទេថាពេលដាក់ទៅគឺឈ្ងុយហើយឆ្ងាញ់ហ្មងបងប្អូនអរគ្នាហើយថ្ងៃនេះគឺថារំដួលអីគឺគាត់ធ្វើមីគោកមីអីហូបដែរអញ្ចឹងណាខ្ញុំមកដល់ខ្ញុំខ្ជិលដាំទឹកបងប្អូនអរគ្នាអញ្ចឹងខ្ញុំយកទឹកគាត់ស្រោះមីរបស់ខ្ញុំបន្តិចសិនទៅបងប្អូនអរគ្នាហើយថ្ងៃនេះខ្ញុំមានជាមួយនឹងបកាមានជាមួយនឹងជើងមាន់និយាយពីថា topping គេគឺថាច្រើនមែនទែនហ្មងណាបងប្អូនបកានេះខ្ញុំទិញតែ5000រៀលទេសម្រាប់ជើងមាន់ខ្ញុំទិញ2000រៀលបានមកថងបងប្អូនអរគ្នាខ្ញុំស្រោះវាមួយផ្លេតមួយសន្ទុះរៀងឆ្អិនហ្មងបងប្អូនអរគ្នាស្រោះទាំងមីទាំងជើងទានឹងឯងបងប្អូនដោយសារតែគេរៀបឆ្ងល់ពងទីអញ្ចឹងខ្ញុំស្រោះគេឲ្យទៅកុំឲ្យយើងខ្ជិលដាំទឹកខ្ជិលអីបងប្អូនទៅមនុស្សខ្ជិលតែប៉ុណ្្នឹងឯងបងប្អូនអើយងាយស្រួលស្រួលមានអីពិបាកសោះឥឡូវនេះមីរបស់យើងគឺថាបានរីកហើយខ្ញុំចាប់ដើមស្រង់មីរបស់យើងដាក់លើកញ្ច្រែងហ្មងបងប្អូនអរគ្នាហើយស្រង់ជាមួយនឹងបការបស់យើងជាមួយនឹងជើងមុនរបស់យើងថ្ងៃនេះចំណាយលុយ7ទៅចំណាយលុយត្រឹមតែ7000រៀលទេបងប្អូនអរគ្នាគឺថាបានហូបនឹងឆ្អែតសំខាន់គឺថាឆ្ងាញ់ហ្នឹងហ្មងបងប្អូនមានសិតតបកាសិតតអី7000គេបងប្អូនហើយសំខាន់គឺថាជើងមុន2000ហ្មងបងប្អូនអើយនិយាយថានិយាយទៅ2000ហ្នឹងចិត្តកន្លះគីឡូហ្នឹងបងប្អូនអរគ្នាចានិយាយឲ្យអញ្ចឹងហ្មងទៅឥឡូវនេះខ្ញុំចាប់ដើមបុកជាមួយនឹងប្រហុករបស់យើងសិនបងប្អូនអរគ្នាខ្ញុំបុកប្រហុកបាត់ម៉ត់ហើយចាំខ្ញុំដាក់ជាមួយនឹងម្ទេសបើម្ទេសថ្ងៃនេះថាសុំ20គ្រាប់ក្រហល់ក្រហាយបន្តិចបងប្អូននេះទៅដាក់ម្ទេសដាក់ដាក់យកហ្មងបងប្អូនដាក់ខ្ទឹមស2 3កពឹសចូលទៅបងប្អូនដើម្បីឲ្យក្លិនកាន់តែឈ្ងុយរត់ទៅឆ្ងាញ់ឥឡូវនេះមើលបន្លែប្លុករបស់យើងអត់មានអីច្រើនបងប្អូនមានតែមីទីទួចហើយជាមួយនឹងប៉េងប៉ោះមានអីហ្នឹងឯងឥឡូវនេះខ្ញុំចាប់ដើមដាក់ជាមួយនឹងក្រូចឆ្មាចូលចាហើយបុកអត់មានអីពិបាកទេបងប្អូនអរគ្នាដាក់ក្រូចឆ្មាដាក់ប្រហុកបុកប្រហុកម៉ត់ហើយគឺយើងចាប់ដើមដាក់ជាមួយនឹងប៉េងប៉ោះរបស់យើងចូលបងប្អូនអរគ្នាបន្ទាប់ពីថាយើងដាក់ហើយយើងបុកវាឲ្យវារៀងបែកបែកតិចតិចតិចមកបងប្អូនអរគ្នាចាបុកអញ្ចឹងអញ្ចឹងមកណាហើយមើលសិតតែម្ទេសបងប្អូនហើយបន្ទាប់មកទៀតខ្ញុំក៏ធ្វើការដាក់ជាមួយនឹងចាជើងមាន់របស់យើងចូលបើនិយាយថាជើងមាន់នេះគេថា2000ខ្ញុំនៅទៅហួសចិត្តហ្មងបងប្អូននិសាច្រើនមែនទែនបកា5000បានឡើងចិត្ត10បងប្អូនដាក់បកាជាមួយនឹងជើងមាន់ចូលមុនណាបងប្អូនអរគ្នាចាំខ្ញុំដាក់មីតាមក្រោយឥឡូវនេះខ្ញុំធ្វើការដាក់មីចូលហើយនិយាយថាតំណងណាស់បងប្អូនអើយឃើញហើយគេថាស្រក់ទឹកមាត់តែម្ដងធ្លាប់តែលងនិយាយទៅលងខ្លួនឯងរហូតមករយៈនេះបងប្អូនហើយលងតែពេលយប់ពេលដែលញ៉ាំពេលថ្ងៃមកកាត់ប្លុកពេលយប់អញ្ចេះមានអារម្មណ៍ថាហៀទឹកមាត់បដើបដើមិនទេបងប្អូនខ្ញុំតែផ្ដើមដាក់ជីចូលឆ្វិចឆ្វិចឆ្វិចមកនិយាយថាតំណងរបស់គេដែរហ្នឹងបងប្អូនអរគ្នាចាមួយចាននេះគឺថាឆ្ងាញ់ឲ្យ10លើ10ហ្មងបងប្អូនរៀងប្លែកដែរគាត់ថារៀងប្រៃបន្តិចចាខ្ញុំដាក់ប្រហុកច្រើនចាខ្ញុំបានដាក់អីច្រើនបងប្អូនអរគ្នាគ្រឿងក្រៃគឺអត់បានដាក់ទឹកត្រីបានដាក់អំបិលអីចូលទាំងអស់ប្រើតែប្រហុកគឺថារួចរាល់បាត់ឥឡូវនេះយើងបានហើយគាត់មានហូបនៅផ្ទះទេចាគឺថាយើងមកហូបនៅតាមអូតាមស្ទឹងអីអញ្ចឹងណាបងប្អូនមើលទេសភាពដោយសារទេសភាពខែនេះគឺវាស្អាតខ្លាំងមែនទែនតែម្ដងឃើញស្រូវលង្ខៀវស្ងាត់ទេសភាពលង្ខៀវស្ងាត់ខាងក្រោយបងប្អូនមើលបានចា មកចាប់ងាប់4ចាប់ចឹងឡើយ ស្ដាប់សើសលេងក៏ដឹងថាឆ្ងាញ់ប៉ុណ្ណាដែរបងប្អូនលឺតែគ្រិចគ្រុកគ្រិចគ្រុកអញ្ចឹងណាបងប្អូនអរគ្នានិយាយពីថាមាត់កំព្រឹមវិញគឺថាដាក់យោដាក់យោបងប្អូនគឺថាឆ្ងាញ់គេហ្នឹងណាបងប្អូនអូនិយាយមែនបុកមីហ្នឹងគឺថារ៉េតឲ្យ10លើ10ហ្មងយើងបន្ថែមជាមួយនឹងជើងមុននិយាយទៀតនិយាយទៅគឺថាជាតិមកកម្រិតទៀតហ្មងបងប្អូនឆ្ងាញ់បងប្អូនតនេតនេអាចសេវមិត្តភ័ក្ដិធ្វើញ៉ាំបានអញ្ចឹងណាបងប្អូននិយាយទៅញ៉ាំតាមវាស្រែទិភាពស្អាតស្អាតអញ្ចឹងនិយាយពីថាបងប្អូនក្តីសុខមួយយ៉ាងដែរអញ្ចឹងពេលតនេតនេអត់ដឹងធ្វើអីអង្គុយបុកហូបលេងអញ្ចឹងទៅបងប្អូនអរគ្នាចាពួកខ្ញុំគឺថាមានតែប៉ុណ្្នឹងខ្ញុំញ៉ាំម្ទេសញ៉ាំអីហើយបងប្អូនអរគ្នាគឺខ្ញុំអត់ដែលភ្លេចសោះហ្មងជាមួយនឹងសលេជុំបែសាគឺខ្ញុំតែងតែជូតសម្អាតវាជារៀងរាល់ថ្ងៃហ្មងហើយសម្រាប់មុននេះគាត់មានបញ្ហាមុខមុនឬក៏បងប្អូនដែលអាសាហាលថ្ងៃមុខបងប្អូនគឺតែងតែឡើងមុនឡើងរលមែនអត់បើសិនជាយើងជូតសម្អាតអត់ស្អាតទេគឺឡើងមុនកទីកទឹះមកហ្មងអញ្ចឹងខ្ញុំ recommend មែនទែនជាមួយនឹងសលេជូតមុខអេសានេះបងប្អូនអរគ្នាសលេជូតមុខអេសាគឺជួយកាត់បន្ថយមុនកប់មុនខ្ទុះមុនធំមុនត្បូកមុខស្នាមចំអាចរុយទៅសាច់ក្រហមអីអញ្ចឹងណាបងប្អូនហើយដែលសំខាន់គឺថាផ្ទុកទៅដោយទឹក collagen ជួយចិញ្ចឹមស្បែកមុខរបស់យើងបានល្អខ្លាំងមែនទែនជួយពន្រោមរំជំរុះកោសិកាចាស់ចាស់និងម្ដងកោសិកាថ្មីថ្មីធ្វើមុខយើងតឹងភ្លឺលងក្មេងជាងវ័យហ្មងបងប្អូនសម្រាប់ស្តង់ដាគឺថាផលិតមកពីប្រទេសជប៉ុន100%ហ្មងប្រើបានទាំងប្រុសទាំងស្រីក្មេងចាប់ពីអាយុ3ឆ្នាំកាយប្រើបានហើយហើយបងប្អូនមើលមុខរបស់ខ្ញុំទៅពេលខ្ញុំជូតមកគឺថាក្អែលលងលងពេញសលេងហ្នឹងហ្មងបងប្អូនអរគ្នាអញ្ចឹងបងបងនេះមានបញ្ហាមុនកុំភ្លេចទិញប្រើវឺតៗលឿនៗណាបងប្អូនអរគ្នាបងប្អូនចង់ប្រើប្រាស់កុំភ្លេចតាក់ទងទៅម្ចាស់ brand ឬក៏ទៅរកទិញនៅតាមផ្សារក៏មានដែរបងប្អូនឥឡូវលក់ពេញផ្សារហ្មង។